មួយនៃអាជីពអនឡាញក្នុងក្តីស្រមៃជ្រុងមួយនៃអាជីពអនឡាញគឺជាការបង្ហាញអំពីចំណែកមួយជ្រុងតូចនៃការប្រកបមុខរបរមួយក្នុងចំណោមមុខរបរឬការងារជំនាញជាច្រើនដែលមានស្រាប់នៅក្នុងសង្គមរស់នៅបច្ចុប្បន្នរបស់យើងសប្តាហ៍ថ្ងៃបើយើងក្រឡេកមើលការពីមិនទាន់មានវិស័យអនឡាញយើងឃើញថាបើសិនជាបុគ្គលឬក៏បងប្អូនដែលចង់មានមុខរបររកស៊ីនោះមិនថាមុខរបរនោះជាប្រភេទអ្វីទេត្រូវតែមានទីតាំងច្បាស់លាស់ហើយទីតាំងនោះទៀតសោតត្រូវចំទីប្រជជនជនមានទីធ្លាធំទូលាយដែលងាយស្រួលដល់ការចតយានយន្តរបស់អតិថិជនដែលវាជាបញ្ហាឬអាចនិយាយបានថាវាជាការលំបាកក្នុងការរកទីតាំងដូចនេះព្រោះទីតាំងបែបនេះនឹងមានតម្លៃថ្លៃដែលជាហេតុធ្វើឲ្យទំនិញឬផលិតផលត្រូវដំឡើងតម្លៃទៅតាមនោះដែរចំពោះបងប្អូនខ្លះក៏អាចនឹងមិនមានលទ្ធភាពសម្រាប់ចូលទីតាំងនេះតែម្ដងដែលតម្រូវឲ្យគាត់ត្រូវបោះបង់ការស្រមៃចង់ប្រឡូកក្នុងវិស័យចំនួនមិនថាវិស័យនោះតូចឬក៏ធំហើយត្រូវងាកទៅរកការងារធ្វើដើម្បីបំពេញជីវភាពរស់នៅប្រចាំថ្ងៃដោយការងារខ្លះគាត់ក៏បានពេញចិត្តនឹងធ្វើនឹងបានវិវត្តការងារនោះទៅជាជំនាញហើយទទួលបានកម្រៃខ្ពស់ហើយការងារខ្លះទៀតសោតក៏ត្រូវបានបោះបង់ចោលជាបន្តបន្ទាប់ព្រោះវាអាស្រ័យទៅលើលក្ខខណ្ឌបុគ្គលជាក់ស្ដែងក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់ពួកគាត់ផងដែរដូចនេះខ្ញុំនឹងបង្ហាញជូនអាជីពអនឡាញមួយក្នុងចំណោមអាជីពអនឡាញជាច្រើនថាតើអាជីពនេះផ្ដល់ភាពងាយស្រួលនិងអាចបំពេញទៅតាមការស្រមៃចង់បានរបស់គាត់ឬយ៉ាងណាជំរាបសួរអូនចាជំរាបសួរបងសុខទុក្ខយ៉ាងណាដែរសប្តាហ៍ថ្ងៃនេះសុខសប្បាយធម្មតាសប្បាយធម្មតាតើឥឡូវយើងចាប់ដើមចូលសាច់រឿងយើងហ្មងណាអូខេអូខេបងអូខេសូមណែនាំខ្លួនបន្តិចទៅដើម្បីឲ្យទស្សនិកជនគាត់បានដឹងនិងប្រាប់ពីអាជីពរបស់បងអូនសប្តាហ៍ថ្ងៃផងខ្ញុំឈ្មោះកែវសេរីរតន៍សប្តាហ៍ថ្ងៃនេះខ្ញុំមានអាជីពលក់អនឡាញមានអាជីពជាអ្នកលក់អនឡាញហើយអាជីពយើងលក់អនឡាញវាមានច្រើនប្រភេទតើយើងអាជីពលក់អនឡាញគឺប្រភេទអ្វីដែរខ្ញុំលក់អនឡាញជាមួយផលិតផលសម្រាប់ផលិតផលសម្រាប់ណាផលិតផលអ្វីអាចប្រាប់បានទេជាប្រភេទលេលាបមុខលេលាបខ្លួនលេបព្យាបាលមុខនិយាយទៅស្អាតតាំងពីចុងសក់ដល់ចុងជើងស្អាតតាំងពីចុងសក់ដល់ចុងជើងចា៎ហើយសប្តាហ៍ថ្ងៃនេះយើងលក់សំខាន់ផ្ដោតសំខាន់ទៅលើអនឡាញឬក៏យ៉ាងម៉េចដែរអូនខ្ញុំគឺអនឡាញច្រើនសំខាន់ចាអនឡាញនិយាយចឹងតើយើងចាប់ដើមលក់តាំងពីឆ្នាំណាដែរអូនខ្ញុំចាប់ដើមលក់តាំងពីឆ្នាំ2019ដើមឆ្នាំ2019តាំងពីដើមឆ្នាំ2019ឥឡូវ2020ហើយអូនអាចប្រាប់អតិថិជនឬក៏អ្នកផ្សេងដែលគាត់មានបំណងចង់ធ្វើជាអ្នកលក់អនឡាញហ្នឹងដែរពីដំបូងឡើយតើយើងចូលជាលក្ខណៈយ៉ាងម៉េចដែរមិនអាចធ្វើជាអ្នកលក់អនឡាញបានសម្រាប់ខ្ញុំគឺដំបូងឡើយនិយាយទៅខ្ញុំគឺជាសម្លេងអ្នកធម្មតាគ្រាន់តែថាខ្ញុំឃើញខ្ញុំមើលទៅថាទីផ្សារអនឡាញឥឡូវវារីកចម្រើនខ្លាំងហើយផលិតផលដែលខ្ញុំជ្រើសយកនេះគឺជាផលិតផលគេមានក្រុមហ៊ុនមានស្តង់ដារត្រឹមត្រូវមានការលក់និយាយទៅតម្លៃអីគឺទូទាំងប្រទេសដូចគ្នាអញ្ចឹងគឺខ្ញុំជ្រើសរើសយកក្រុមហ៊ុនហ្នឹងដើម្បីយកមកធ្វើជារបរផ្ទាល់ខ្លួនរបស់ខ្ញុំសប្តាហ៍ថ្ងៃអតិថិជនរបស់អូនភាគច្រើនគាត់ជាបុរសឬក៏ជានារីឬក៏យ៉ាងម៉េចដែរអូនអតិថិជនរបស់ខ្ញុំគឺមានទាំងបុរសនិងនារីគ្រាន់ថាអតិថិជននារីច្រើនជាងបុរសពីព្រោះយើងដឹងហើយថាផលិតផលសម្រាប់ភាគច្រើនគឺនារីយើងប្រើច្រើនជាងគាត់ថាបុរសខ្លះក៏គាត់មើលថែសម្រាប់គាត់ដូចថាគាត់ត្រូវការជាហ្វូមលាងមុខហ្វូមអីអញ្ចឹងណាដូចជាគាត់មិនលាបលេលាបអីទេតែគាត់ប្រើជាហ្វូមជាអីតែបើនារីយើងមានច្រើនគឺលេមុខលេខ្លួនច្រើនប្រភេទអតិថិជនគាត់អាចរើសតាមអ្វីដែលគាត់ត្រូវការតាមជាក់ស្ដែងនៅតាំងពីក្បាលដល់ចុងជើងដែលគាត់មានបញ្ហាគឺគាត់អាចតាក់ទងមកខាងយើងបានចាហ្នឹងហើយព្រោះក្រុមហ៊ុនខ្ញុំជ្រើសរើសយកក្រុមហ៊ុនហ្នឹងដោយសារអីផលិតផលគាត់មានបំពេញតាមតម្រូវការអតិថិជនចានិយាយទៅតើខាងអូនមានសេវាដឹកជញ្ជូនដល់ទីតាំងភ្ញៀវឬក៏យើងគិត
ប្រាក់បន្ថែមពីលើនៅពេលយើងដឹកជញ្ជូនទៅឲ្យភ្ញៀវ និយាយទៅគឺ free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងមិនថានៅតំបន់ណាគឺមានការ free សេវាកម្មជូនអញ្ចឹងណាដឹកជូនដល់គេហដ្ឋានព្រោះអតិថិជនខ្លះគាត់ពិបាកក្នុងការដូចថាគាត់ខ្ជិលមកទីតាំងយើងឬក៏គាត់ខ្ជិលដើមផ្សារខ្ជិលអីអញ្ចឹងគាត់អាចកំងឬក៏ពិភាក្សាគ្នាពីបញ្ហាផ្ទៃមុខអីអញ្ចឹងគាត់សម្រេចចិត្តថាប្រើគឺយើងមានសេវាកម្មដឹកជញ្ជូនឲ្យពីព្រោះ online វាងាយស្រួលអញ្ចឹងដល់ភាពងាយស្រួលដល់អតិថិជនណាគ្រាន់តែតាក់ទងតាមលេខទូរស័ព្ទប្រាប់ទីតាំងគឺថាខាងយើងយកទៅឲ្យដល់ទីតាំងតែម្ដងចាគឺថាងាយស្រួលមែនតើតើអូនយល់យ៉ាងណាដែរចំពោះអាជីពរបស់បងអូនសប្តាហ៍ថ្ងៃហ្នឹងខ្ញុំយល់ថាអាជីពរបស់ខ្ញុំសប្តាហ៍ថ្ងៃនេះគឺល្អខ្ញុំសម្រាប់ខ្ញុំគឺខ្ញុំឆ្លាញ់របស់អនឡាញនេះហើយរបស់អនឡាញនេះគឺជារបស់មួយដែលសុចរិតគឺយើងលក់ផលិតផលរបស់ក្រុមហ៊ុនដែលមានស្តង់ដារមានលក្ខណៈថាមានច្បាប់ត្រឹមត្រូវអញ្ចឹងគឺអត់មានផលប៉ះពាល់អត់មានខ្លាចអីទេហើយយើងលក់នេះគឺផ្ដោតសំខាន់ទៅលើអតិថិជនដែលគាត់ចង់មានសម្រស់ស្រស់ស្អាតអត់ដឹងរកអីប្រើអីមិនត្រូវមិនអីអញ្ចឹងគឺយើងយកចិត្តទុកដាក់ផ្ដោតនិយាយទៅគឺយើងផ្ដោតសំខាន់ទៅលើអតិថិជនមុខរបរអនឡាញមួយនេះគឺសម្រាប់អតិថិជនដែលថាគាត់ខ្ជិលគាត់អីអញ្ចឹងណាខ្ជិលដើរផ្សារខ្ជិលអីអញ្ចឹងគឺងាយស្រួលគាត់ដូចខ្ញុំនិយាយខាងលើអញ្ចឹងគាត់គ្រាន់តែតំណាក់តំណងមកយើងអញ្ចឹងគឺបានរបស់ទៅប្រើមកវាអត់ពិបាកដើរផ្សារដើរអីដូចកាលពីមុនអញ្ចឹងណាចាគឺដាក់ផ្ដល់ភាពងាយស្រួលដល់អតិថិជនផ្ដល់ភាពស្រស់ស្អាតដល់អតិថិជននិយាយទៅងាយដល់អតិថិជនតែម្ដងតើបងអូនគិតទេថាអាជីពនេះតើបងអូនចង់បន្តយូរប៉ុណ្ណាដែរឬក៏បងអូនមានបំណងចង់ផ្លាស់ប្ដូរជាអាជីពផ្សេងឬបន្ថែមពីលើមុខរបរយើងសប្តាហ៍ថ្ងៃនេះទៀតសម្រាប់ខ្ញុំគឺខ្ញុំអត់ចង់ផ្លាស់ប្ដូរទេគឺខ្ញុំនឹងបន្តជាមួយអាជីពអនឡាញផលិតផលសម្រាប់នេះរបស់ខ្ញុំតទៅទៀតហើយគឺខ្ញុំមានតែបង្កើតឲ្យធំលើសមុនចង់និយាយថាឥឡូវនេះដូចខ្ញុំលក់ផលិតផលរបស់ក្រុមហ៊ុនអញ្ចឹងនៅក្នុងក្រុមហ៊ុនខ្ញុំរាល់ថ្ងៃនេះគឺខ្ញុំតំណែងទី3តំណែងទី3នៅក្នុងក្រុមហ៊ុនអញ្ចឹងខ្ញុំចង់គោលដៅរបស់ខ្ញុំគឺខ្ញុំត្រូវតែបន្តទៅយកតំណែងធំរបស់ក្រុមហ៊ុនទៀតអញ្ចឹងគឺពេលដែលយើងយកតំណែងធំផលិតផលយើងកាត់ស្តុកមកឬតែច្រើនអញ្ចឹងគឺខ្ញុំគោលដៅខ្ញុំបន្ថែមស្តុកច្រើនជាងនឹងទៀតពីព្រោះថ្ងៃនេះគឺកត់កងស្តុករាល់ថ្ងៃនេះអត់ចង់គ្រាន់ទេសម្រាប់អតិថិជនរបស់ខ្ញុំអញ្ចឹងខ្ញុំអត់មានថាចោះចាញ់ឬក៏ឈប់ឬក៏ទៅធ្វើអីផ្សេងទេគឺខ្ញុំមានតែបន្តអាជីពអនឡាញរបស់ខ្ញុំនេះឲ្យកាន់តែរីកចម្រើនខ្លាំងជាងនឹងតទៅទៀតសរុបសេចក្តីទៅយើងអានន័យថាអាជីពដែលយើងប្រកបសប្តាហ៍ថ្ងៃនេះគឺវាយើងអាចនិយាយបានថាវាប្រកបប្រសើរកាក់កបនឹងគេដែរចាអូខេអាចទទួលយកបានមានតែប៉ុណ្្នឹងឯណាអរគុណចាអរគុណច្រើន